លោកអ្នកនាងជាទីមេត្រីថ្ងៃនេះ SBM News សូមលើកយកជោគជតារាសីសម្រាប់ថ្ងៃអង្គារ12កើតខែបុស្សឆ្នាំខាចត្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី3ខែមករាឆ្នាំ2023ដែលមានដូចតទៅឆ្នាំជូតធាតុទឹកពងទេវតាប្រុសរាសីរបស់លោកអ្នកដែលកើតឆ្នាំជូតឡើងខ្ពស់ត្រដែតលោកអ្នកនឹងបានជួបអ្នកចិត្តបុណ្យតាមជួយជ្រោមជ្រែងយកអាសាហើយក៏នឹងមានឱកាសទទួលបានការងារល្អស្របតាមចិត្តប្រាថ្នាហើយបើជាអ្នករកស៊ីនឹងមានលុយកាក់ហូរចូលដូចទឹកបាក់ទំនប់ចំពោះរឿងគ្រួសារនិងស្នេហាមានតែភាពផ្អែមល្ហែមល្អល្អើនដូចស្រមោចនិងស្ករឆ្នាំឆ្លូវធាតុដីពងមនុស្សប្រុសរាសីរបស់លោកអ្នកដែលកើតឆ្នាំឆ្លូវថ្ងៃនេះធ្លាក់ចុះមានបញ្ហាជាច្រើនដែលនឹងចូលមកឲ្យលោកអ្នកដោះស្រាយនៅថ្ងៃនេះរកកិច្ចការងារក៏ដូចជាមុខរបរប្រចាំថ្ងៃរបស់អ្នកដែលជួបតែរឿងស្មុគស្មាញលំបាកដល់ការដោះស្រាយរហូតបណ្ដាលឲ្យមានអារម្មណ៍តានតឹងបង្កជាជម្លោះព្រោះតែភាពក្តៅក្រហាយចំពោះរឿងគ្រួសារនិងស្នេហាអាចនឹងជួបរឿងរកម្មរកុសច្រើនបើមិនចេះអត់ធ្មត់ឆ្នាំខាធាតុឈើពងយក្សស្រីអស់លោកអ្នកដែលកើតឆ្នាំខាថ្ងៃនេះរាសីឡើងខ្ពស់ត្រដែតលោកអ្នកនឹងបានជួបអ្នកចិត្តបុណ្យតាមជួយជ្រោមជ្រែងអាណិតស្រឡាញ់ហួសការស្មានលោកអ្នកនឹងមានឱកាសទទួលបានការងារល្អស្របតាមចិត្តប្រាថ្នាហើយបើជាអ្នករកស៊ីនឹងមានលុយកាក់ហូរចូលដូចទឹកចំពោះរឿងគ្រួសារនិងស្នេហាមានតែភាពផ្អែមល្ហែមយល់ចិត្តគ្នាលោកល្អើនដូចស្រមោចនិងស្គរឆ្នាំថោះធាតុឈើពងមនុស្សស្រីអស់លោកអ្នកដែលកើតឆ្នាំថោះថ្ងៃនេះរាសីល្អបង្គួរលោកអ្នកនឹងបានជួបអ្នកចិត្តបុណ្យតាមជួយជ្រោមជ្រែងប៉ុន្តែក៏គង់មានចិត្តចង់បានផលប្រយោជន៍ពីអ្នកវិញខ្លះៗផងដែរលោកអ្នកនឹងមានឱកាសទទួលបានការងារល្អស្របតាមចិត្តប្រាថ្នាហើយបើជាអ្នករកស៊ីនឹងមានលុយកាក់ហូរចូលល្មមគួរសមចំពោះរឿងគ្រួសារនិងស្នេហាគឺមានតែការយល់ចិត្តគ្នាឆ្នាំរោងធាតុមាសពងទេវតាប្រុសរាសីរបស់លោកអ្នកដែលកើតឆ្នាំរោងថ្ងៃនេះមធ្យមកិច្ចការងារទាំងឡាយទាំងពួងរបស់លោកអ្នកថ្ងៃនេះនឹងប្រព្រឹត្តទៅមិនសូវរលូនប៉ុន្មាននោះទេលោកអ្នកអាចនឹងជួបនៅប្រភេទមនុស្សដែលចាំទទួលតែប្រយោជន៍និងមើលបំណាំអ្នកដូច្នេះត្រូវចាំជាប់ក្នុងចិត្តនៅសេចក្តីអត់ធន់ស៊ូទ្រាំទើបរឿងរ៉ាវអាក្រក់ចេញឆ្ងាយពីអ្នកបានចំពោះរឿងស្នេហាមានភាពរកម្មរកុសបន្តិចបន្តួចឆ្នាំអាសាញ់ធាតុភ្លើងពងមនុស្សប្រុសរាសីរបស់លោកអ្នកដែលកើតឆ្នាំអាសាញ់ថ្ងៃនេះមធ្យមកិច្ចការងារទាំងឡាយទាំងពួងរបស់លោកអ្នកថ្ងៃនេះនឹងប្រព្រឹត្តទៅរលូនដោយសពមួយដងគ្រាន់តែពុំសូវមានផ្លែផ្កាដោយអ្វីដែលអ្នកប្រាថ្នាឡើយបើចំពោះរឿងគ្រួសារនិងស្នេហាគ្មានបញ្ហាល្អក៏ក៏អ្វីធំដុំឡើយឆ្នាំមមីធាតុភ្លើងពងទេវតាស្រីអស់លោកអ្នកដែលកើតក្នុងឆ្នាំមមីថ្ងៃនេះរាសីធ្លាក់ចុះលោកអ្នកនឹងមានអារម្មណ៍តានតឹងខ្លាំងធុញថប់តប់ប្រមល់ព្រោះតែការងារមានអ្នកជ្រៀតជ្រែកធ្វើមុខខុសក្រោយធ្វើក្រោយខុសមុខត្រូវចាវាយនីស្ដីបន្ទោសចំពោះរឿងគ្រួសារនិងស្នេហាមានភាពរកម្មរកុសខ្លាំងឈានទៅដល់ការបែកបាក់ទៀតផងបើសិនជាគ្មានការអត់ធ្មត់ឆ្នាំមមែធាតុមាសពងទេវតាស្រីថ្ងៃនេះលោកអ្នកដែលកើតឆ្នាំមមែរាសីល្អបង្គួរលោកអ្នកអាចបំពេញការងារទាំងឡាយទាំងពួងបានសម្រេចដោយសេចក្តីពងបំណងប្រាថ្នាហើយលទ្ធផលក៏ទទួលបានសមទៅតាមកិច្ចខិតខំប្រឹងប្រែងរបស់លោកអ្នកគ្រាន់តែចាវាយនីមិនសូវមើលឃើញតែប៉ុណ្ណោះសម្រាប់រឿងគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមយល់ចិត្តគ្នាត្រជាក់ត្រជុំដោយទឹកអង្គបំពង់ខ្ចីឆ្នាំវោកធាតុដែកពងយក្សប្រុសលោកអ្នកដែលកើតឆ្នាំវោករាសីស្ថិតនៅមធ្យមកិច្ចការងារទាំងឡាយទាំងពួងរបស់លោកអ្នកថ្ងៃនេះនឹងប្រព្រឹត្តទៅរលូនដោយសពមួយដងគ្រាន់តែពុំសូវមានផ្លែផ្កាដោយអ្វីដែលអ្នកប្រាថ្នាឡើយបើចំពោះរឿងគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមមិនមានបញ្ហាចោតនោះទេឆ្នាំរកាធាតុដែកពងយក្សប្រុសអស់លោកអ្នកដែលកើតឆ្នាំរកាថ្ងៃនេះរាសីល្អបង្គួររកិច្ចការងារដែលលោកអ្នកប្រកបគឺដំណើរការរលូនទៅមុខជាធម្មតាលោកអ្នកអាចនឹងជួបនៅរឿងមិនសប្បាយចិត្តខ្លះប៉ុន្តែដោយសេចក្តីអត់ធ្មត់ឧបសគ្គទាំងប៉ុន្មាននឹងរលាយបាត់អស់ចំពោះរឿងគ្រួសារនិងស្នេហាមានការយល់ចិត្តគ្នាជាធម្មតាឆ្នាំចរធាតុដីពងយក្សស្រីលោកអ្នកដែលកើតឆ្នាំចរថ្ងៃនេះរាសីឡើងខ្ពស់ត្រដែតលោកអ្នកទទួលបានចំណងដៃថ្មីកាដូធំក្នុងឆាកជីវិតដែលលោកអ្នកពងចង់បានមកជាយូរនៅក្នុងរង្វង់គ្រួសារពោពេញទៅដោយភាពសប្បាយរីករាយសុភមង្គលមិនធ្លាប់មានសោះពីមុនមកឆ្នាំកុលធាតុទឹកពងមនុស្សស្រីរាសីរបស់លោកអ្នកដែលកើតឆ្នាំកុលថ្ងៃនេះល្អបង្គួរលោកអ្នកអាចបំពេញការងារទាំងឡាយទាំងពួងបានសម្រេចដោយសេចក្តីពងបំណងប្រាថ្នាហើយលទ្ធផលក៏ទទួលបានសមទៅតាមកិច្ចខិតខំប្រឹងប្រែងរបស់លោកអ្នកគ្រាន់តែមានមិត្តរួមការងារខ្លះចូលខ្លួនមកបំបាក់ទឹកចិត្តរបស់អ្នកចូលចាំថាបើកាលណាលោកអ្នកហ៊ានតែប្រកាន់សេចក្តីក្រោតខឹងតែបន្តិចនោះក្តីមងសៅនឹងរត់មករកអ្នកជាជាមិនខាន់